យើងចូលទំព័រថ្មីមួយទៀតមកគឺគ្រាន់តែចុចបូកបូកមកបូកមកយើងចូលពាក្យថា YouTube www.youtube.com ចឹងឆានែលនោះវាមកស្វ័យប្រវត្តិចុចទៅពាក្យសាច់វិញនោះវាចូលចូលមកបឹកមកណាអញ្ចឹង Gmail នេះជាក្រុមហ៊ុនមួយរបស់ YouTube ដែរអញ្ចឹងឲ្យតម្កើង Gmail ហើយ YouTube នេះមានស្វ័យប្រវត្តិហេតុអីទៅតាំងហូបតាំងទៅអានេះវាមករកចឹងកុំឲ្យវាអញ្ចឹងទី1តាំង profile អញ្ចឹងតាំង profile យើងចូលពាក្យថាយើងចុចឡើងរូបហ្នឹងមកយើងយកពាក្យថា YouTube សិតយក YouTube សិតយកចាំយកឲ្យដាក់ឈ្មោះឈ្មោះ channel អញ្ចឹងយើងដាក់ឈ្មោះ channel យើងដាក់ឈ្មោះអីដាក់ទៅអញ្ចឹងយើងចុច create channel មកវាកើត channel ហ្នឹងដែរតាម profile ចុចឡើងណាយើងចង់តាមរូបទុកឈែមកដល់រចង់ដល់រូបនេះវិញណាពីដល់ហ្នឹងនេះចឹងហូបឈែនឹងក៏តាម profile ចឹងហ្នឹងហើយ1